សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube Cheam Phanny ត្រឡប់មកសារជាថ្មីហើយបន្ទាប់ពីឱកាសចូលឆ្នាំខ្មែរប្រពៃណីជាតិយើងឆ្នាំនេះគឺសម្រាប់នៅផ្ទះពេញតែម្ដងបានពុំបានដើរទៅលេងណាច្រើនទេយើងបន្តនៅក្នុងវីដេអូមុនខ្ញុំបានបង្ហាញជូនបងប្អូនទាំងអស់គ្នាអំពីរបៀប download រូបភាពឬក៏វីដេអូចេញពី Instagram នៅលើ PC computer តាមរយៈ computer យើងអាច download រូបភាពនឹងបានហើយនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នានៅលើទូរស័ព្ទដៃ Android វិញម្ដងគឺបងប្អូនទាំងអស់គ្នាចូលទៅកាន់ Play Store ហើយចូលមកកាន់កម្មវិធីមួយនេះ Photo and Video Downloader for Instagram Repost IG ឈ្មោះរបស់គាត់រឿងវែងបន្តិចប៉ុន្តែយើងត្រូវចាំ logo របស់គាត់ហើយនឹងនេះខាងក្រោមនេះគឺក្រុមហ៊ុន Video Downloader and Video Player and Photo Downloader ចូលមកកាន់កម្មវិធីនេះហើយយើងធ្វើការ download បន្ទាប់មកយើង open បាទយើង open កម្មវិធីនឹងមកយើង allow អូខេនេះនឹងជាការណែនាំរបៀប download បាទយើងអាចមើលត្រួសបាន how to download យើងអាច copy link មក paste ត្រង់នេះហើយយើងចុច download ហើយយើងយក link នឹងតាមរបៀបណាឥឡូវខ្ញុំនឹងធ្វើការបង្ហាញជូនវាមានពីរបៀបទីមួយយើងអាច copy link យកមក paste ត្រង់នេះឬក៏យើងអាចថា directly ចូលមកកាន់ផ្ទាល់តែម្ដងតាមរយៈឥឡូវខ្ញុំទៅកាន់ Instagram បាទ Instagram app នៅលើទូរស័ព្ទដៃបាទឥឡូវខ្ញុំចូលមកកាន់ Instagram មួយឈ្មោះថា design ខ្ញុំចូលចុច website ហ្នឹងគាត់ design រូបភាពស្អាតបាទឥឡូវខ្ញុំធ្វើការជ្រើសរើសរូបមួយជាឧទាហរណ៍ទៅរូបនេះបាទខ្ញុំស្រឡាញ់រូបនេះខ្ញុំចង់ download រូបនេះទុកបាទឥឡូវយើងធ្វើការ download ដោយយើងចុចនៅខាងនេះកន្លែង3នេះ3ឆ្នូតនេះនៅខាងស្ដាំ logo នេះចុចទាំងមកយើងធ្វើការ share to ឬក៏យើង copy link បើយើង copy link គឺយើង copy link ហើយយើងចូលមកកាន់ត្រង់នេះហើយយើង paste ធ្វើការ paste នៅត្រង់នេះខាងលើនេះ paste in Instagram URL here បាទខ្ញុំធ្វើការ download រូបនេះដោយយើងមើលនៅផ្នែកខាងស្ដាំនៃ logo អ្នក design នេះខាងស្ដាំ3ចុចនេះយើងចុចនឹងមកយើងធ្វើការ copy link នឹងហើយ copy link របស់គាត់នឹងហើយយើង back មកកាន់Instagram downloader នេះគឺយើងមិនបាច់ធ្វើការ paste គឺ paste auto តែម្ដងព្រោះយើងបាន copy វាជាប់នឹង key ស្រាប់ហើយគាត់តែមានទិញពាណិជ្ជកម្មច្រើនបន្តិចបាទនេះនៅត្រង់ចំណុចនេះយើងនឹងធ្វើការចុចលើរូបនឹងមកយើងនឹងទទួលបានរូបដែលយើងត្រូវការយើងអាច download បានមកហើយបាទយើងអាចធ្វើការ share ឬក៏យើងអាចធ្វើការលុប edit ជាដើមបាទយើង back មកក៏ពេលយើង download ម្ដងគឺវា load ទាំងពាណិជ្ជកម្មមករញ៉េរញ៉ៃបន្តិចក៏ប៉ុន្តែវាងាយស្រួលក្នុងការ download បាទយើងមិនអាចទៅកាន់ computer ក៏បានក៏យើងអាចធ្វើការ download បានផងដែរបាទស្ដាំនេះយើងអាច copy delete ចោលឬក៏ view on Instagram អីក៏បានដែរបាទនេះ remove ad នេះយើងត្រូវការបង់លុយក៏ប៉ុន្តែយើងអាចទ្រាំទ្រនឹង ad នឹងបានយើងមិនបាច់ទិញទេយើងប្រើ free តែម្ដងបាទហើយមួយទៀតតើតើនឹង download បែកបន្តិចមក download ជាវីដេអូក៏បានផងដែរបាទនេះជាវីដេអូនេះអត់សូវស្អាតទេខ្ញុំចង់យកវីដេអូ cute នេះវិញបាទនេះជាប្រភេទវីដេអូនេះគឺយើងអាចធ្វើការ download បានផងដែរយើង click ត្រង់ចំណុច3ខាងលើនេះយើងធ្វើការ copy link បន្ទាប់មកយើង back មកកាន់កម្មវិធីវិញវាធ្វើការ download បានជាការស្រេចបាទ click មកយើងអាចមើលបានហើយនេះបាទអូខេប្រហែលវិនាទីដែរនេះធ្វើវីដេអូ cute គួរឲ្យស្រឡាញ់back វិញបាទ
គឺការបង្ហាញមានតែប៉ុណ្្នឹងទេបាទសង្ឃឹមថាវាជាតប្រយោជន៍មួយដល់បងប្អូនទាំងអស់គ្នាដែលស្វែងរកវិធីសាស្ត្រក្នុងការ download រូបភាពឬក៏វីដេអូចេញពី Instagram នៅលើទូរស័ព្ទដៃ Android បាទអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា